នាយករងបេឡាជាតិរបបសន្តិសុខសង្គមនៃក្រសួងកាងារនិងបណ្ដុំបណ្ដាលវិជ្ជាជីវៈបាទគឺលោកអសុំសុភ័ណ្ឌក៏បានបង្ហាញនៅបំណងរបស់លោកដែលចង់ឲ្យកម្មកនយោជិតនៅតាមបណ្ដាលរោងចក្រក៏ដូចជាសហគ្រាសនានានោះដែលបានរៀបការរួចហើយសូមឲ្យទៅចុះសម្បត់អាពាហ៍ពិពាហ៍ដោយលោកបានអះអាងថាជាការធ្វើដូច្នេះពួកគេនឹងទទួលបាននៅអត្ថប្រយោជន៍យ៉ាងច្រើនសំពីនេះដល់កម្មករយើងចិត្តទាំងអស់ដែលមានអភិបាលរៀបការហើយត្រូវតែមានសម្បត្តិអភិបាលព្រោះអសសរកម្មណាស់ដល់ស្លាប់យើងមិនអាចទទួលបានអត្ថប្រយោជន៍ពីបោសសរទេហើយអត្ថប្រយោជន៍នេះច្រើនណាស់ 70% នៃប្រាក់ខែមិនតិចទេហើយចាំយើងរហូតដល់យើងការក្តីថ្មីរៀបពីបន្តថ្មីបើយើងអត់ការទេចាំជីវិតឲ្យកូនចិញ្ចឹមរហូតដល់អាយុ21ឆ្នាំបើកូននឹងនៅរៀននេះជាអត្ថប្រយោជន៍ពិតផ្សេងហើយក្នុងខ្លួនរបស់ស្លាប់ហ្នឹងក៏ដូចដូចជាកាប់មូលនីតិរៀលមួយទៀតក្នុងករណីនេះបោះមកក្រោមក្នុងករណីទីការក៏យើងចាំមកជីវិតដែរឥឡូវយើងមានកម្មករនយោជិតយើងដែលទីការទាំងស្លាប់ទាំងអីហ្នឹងបើជាង100អ្នកទៅហើយដែលយើងបានចិញ្ចឹមរហូតដល់សប្តាហ៍ថ្ងៃនេះហើយអាចទូទាត់លុយអត់មានបានយើងពិបាកតែបំពេញតែបាត់ទេហើយមកយើងស្ញើតាមជំនាញគីអេទីសាដូច្នេះគឺសេវាមួយដែលអាចនៅនឹងជួបគេហើយផ្សាយបន្តទៀតយើងតែយើងអាចចិត្តដល់ទីការព្រោះនេះទៅតាមនយោបាយរបស់ប្រមុខវាខាងបាល់បានចាំឡានឲ្យគេហើយស្រួលក្នុងដល់សេវាសាធារណៈនេះបាទលោកសុំសុភ័ណ្ឌក៏បានដឹងថាក្នុងមួយថ្ងៃមួយថ្ងៃគ្រោះថ្នាក់ការងាររបស់កម្មករនិយោជិតនៅក្នុងប្រទេសទាំងមូលមានប្រមាណជាង100នាក់ក៏ប៉ុន្តែគ្រោះថ្នាក់ដែលធ្ងន់ធ្ងរមានតិចតួចតែប៉ុណ្ណោះលោកក៏បានមានប្រសាសន៍ថារហូតមកដល់ពេលនេះកម្មករនិយោជិតនៅតាមបណ្ដាលរោងចក្រសហគ្រាសចំនួនជាង60បានបាត់បង់ជីវិតដែលភាគច្រើនគឺបណ្ដាលមកពីគ្រោះថ្នាក់ចរាចរណ៍នៅពេលដែលពួកគេធ្វើដំណើរត្រឡប់ទៅផ្ទះសម្បែងរបស់ពួកគេវិញហើយបើតាមប្រសាសន៍របស់លោកក៏បានដឹងថានាពេលបច្ចុប្បន្ននេះគឺកម្មករនិយោជិតដែលកំពុងបម្រើការងារនៅតាមរោងចក្រសហគ្រាសទាំងអស់នៅក្នុងប្រទេសកម្ពុជាមានចំនួនជាង 1.5 លាននាក់ហើយហើយសូមបញ្ជាក់ថារាជរដ្ឋាភិបាលធ្លាប់បានដាស់តឿនឲ្យមានការយកចិត្តទុកដាក់ថែទាំចំពោះបញ្ហាសុខភាពរបស់កម្មករកម្មការិនីដែលបម្រើការងារនៅក្នុងរោងចក្រសហគ្រាសនានានៅទូទាំងប្រទេសកម្ពុជាទាំងមូល